มวยบ้ามร้อยห้ามวยบ้าหายคลีกูบ้าจับเบอร์บ้าหายคลีตีบ้าคือมาแมทเซนเจย์บารมีในชูเรียกชนิดพรมปิงมาจับไหนแอกใส่ตะขังคร้ายมันนี้เซนเจย์ละมวยบ้าลึกใส่ตะขังน้องต่อยบ้าใส่ตะขังน้องต่อยคือมาแมทเซนเจย์บารมีในชูบ้าตัวบ้าเชยจำเนียទរទេសនៃកជនជាទីគោរពទូគូបន្ទាប់នៅត្រឹមកងពាន់ទី1នៅឡើយនាងខ្ញុំសូមអនុញ្ញាតគោរពថ្លែងអំណរគុណចំពោះសពជាចំនួន20កេសដើម្បីចាប់យកឆ្នាំកងពាន់ទី2សម្រាប់គូទី156ខ្សែទឹកខាងក្រៅម៉ាណែតសែនជ័យបារមីដេជូបាទគឺជាទូរបស់រាជធានីភ្នំពេញចំណែកឯខ្សែទឹកខាងក្នុងម៉ានីសែនជ័យរថ្មីបាទក៏ជ្រុំបាទក៏ជ្រុំខេត្តកំពង់ឆ្នាំងឥឡូវនេះឃើញថាគាត់ចាប់យងឆ្លងកងពាន់ហើយលបឿននៅប៉ិនគ្នាសម្រាប់គូទី156ខ្សែទឹកខាងក្នុងបាទឯកសន្តានអាកាហមចុងក្បិនបាទពណ៌ព្រៃមេឃរំលេចដោយចុងចាវ៉ាសបាទនៅពេលនេះឃើញថាគៀកកាត់គ្នាល្អណាស់ឯខ្សែទឹកខាងក្រៅឯនោះម៉ាណែតសែនជ័យបារមីដេជោមានឯកសន្តានបាទគឺអាវពណ៌បៃតងបាទនឹងចុងក្បិនពណ៌ទឹកប៊ិចនៅពេលនេះឃើញថាខ្សែទឹកខាងក្រៅបាទខ្សែទឹកខាងក្រៅគូទី156នេះគឺម៉ាណែតសែនជ័យបារមីដេជោរាជធានីភ្នំពេញដែលបានទទួលជ័យជំនះទៅលើម៉ានីសែនជ័យក្រុមការងារផ្សាយតត